កម្មវិធីនេះឧបត្ថម្ភធំដោយក្រុមហ៊ុនទេសចរណ៍ Nailin Star Nailin Star មានរៀបចំដំណើរកំសាន្តក្នុងស្រុកក្រៅប្រទេសកក់សម្បត្តិយន្តហោះធ្វើប៉ាសពតធ្វើវីសាតវីសាកក់បន្ទប់សន្តិការនិងធ្វើរថយន្ត Nailin Star ជាដៃគូដំណើរកំសាន្តដ៏ល្អឥតខ្ចោះរបស់លោកអ្នក Nailin Star បម្រើសេវាជិះពីបេះដូង